បាទសូមជំរាបសួរសូមស្វាគមន៍មកកាន់ Channel Foreign Languages បាទសួស្តីបងប្អូនទាំងគ្នាបាទនៅក្នុងវីដេអូថ្ងៃនេះខ្ញុំនឹងលើកយកបាទ English Test បាទ05ណាបាទ005ឬក៏ English Test 0005បាទយើងបន្តពី English Test 004ហ្នឹងណាបាទអូខេអញ្ចឹងដោយបងប្អូនទាំងគ្នាបានតាមដានសិក្សាកន្លងមកហើយគឺបាទខ្ញុំមានវិញ្ញាសាជាបន្តហើយវិញ្ញាសាទាំងអស់នេះមិនមែនថាប្រកាសជាប្រឡងជា 100% ទេក៏ប៉ុន្តែវាជាជំនួយស្មារតីមួយគឺជួយឲ្យអ្នកទាំងអស់គ្នាបានសិក្សានិងរៀនសូត្រនិងដឹងពីតិចនិចនៃការធ្វើលំហាត់បាទអញ្ចឹងកាលណាបងប្អូនទាំងគ្នាសិក្សាដឹងពីរបៀបហើយអញ្ចឹងលំហាត់ក្រោយៗទៀតគឺយើងងាយនឹងឃើញមើលឃើញចម្លើយដោយសារតែយើងបានឆ្លងកាត់បទពិសោធន៍ច្រើនជាមួយនឹងការរៀនធ្វើលំហាត់ណាបាទអរគុណសម្រាប់លំហាត់នេះផងដែរគឺបងប្អូនទាំងគ្នាអាចបាទយកវាទៅ apply បាទយកទៅវាអនុវត្តបាទនៅក្នុងការប្រឡងបាទដូចជាបាក់ឌុបឬក៏ប្រឡងបាទគ្រូមធ្យមសិក្សាបឋមភូមិឬក៏បរិញ្ញាបត្រឬក៏អាហារូបករណ៍ផ្សេងដែលទៅតាមតម្រូវការដែលបងប្អូនណាបាទក៏ប៉ុន្តែមិនមែនមានន័យថារៀនតែ 4-5 វីដេអូនេះគឺយើងចេះអត់ទេបាទអញ្ចឹងយើងត្រូវតាមដានជាមួយគ្នាឬក៏សិក្សាជាមួយគ្នាឲ្យបានច្រើនបាទនឹងមានចម្ងល់អាចធ្វើការcomment សួរបន្ថែមនៅចំណុចណាដែលខ្វះខាតណាបាទអរគុណច្រើនអញ្ចឹងយើងសូមបន្តទីមកបងប្អូនចេញចូលមកកាន់បាទ English Test 0005 គេបាទអញ្ចឹងថ្ងៃនេះចាប់ដើមជាមួយនឹងវិញ្ញាសាទី1គឺ he died បាទ he dies បាទ number 1 he died hungers and cold បាទគាត់ស្លាប់ដោយសារណាបាទអញ្ចឹងមានចម្លើយ4គឺ A គឺ by B គឺ off បាទ C គឺ with ហើយនិង D គឺអធិស្ឋានកន្លែងទៅដាក់ D đó មិនមែនC ទេបាទ D គឺបាទ for ចឹងអ្នកទាំងនេះចាំមកយើងមើលពាក្យ die នេះគឺយើងត្រូវជាមួយធ្នាក់មួយគឺ off ចឹងចម្លើយត្រឹមត្រូវវាគឺ B he died of hungers and cold បាទគាត់បានស្លាប់ដោយសារតែជំងឺការស្រេកឃ្លានហើយនិងភាពត្រជាក់ Okay number 2គេដាក់ថា patient and you will succeed បាទអញ្ចឹងវាមានA គឺ B បាទ C គឺ being សំដៅ B គឺ being C គឺ to be ហើយនិង D គឺ are សូមបញ្ជាក់ផងដែរតើនេះណារបស់បញ្ជាបាទឬក៏របស់ពីថា imperative sentence ណារបស់បញ្ជាគឺរបស់ដែលផ្ដើមដោយគេសព្ទដើមអញ្ចឹងចម្លើយត្រឹមត្រូវគឺ B សំដៅចម្លើយត្រឹមត្រូវគឺ A បាទ be patient and you will succeed សូមមេត្តាអត់ធ្មត់ហើយអ្នកនឹងជោគជ័យ Okay number 3 the pen is the book and the file បាទយើងមើលណា the book ហើយនឹង the book and the file សៀវភៅហើយនឹងឯកសារអញ្ចឹងវាមានពាក្យ and ណាបងប្អូននេះបាទអញ្ចឹងតើអ្នកទាំងអស់នេះយកចម្លើយមួយណា A គឺ under B គឺ between C គឺ inside ហើយ D គឺ among ចឹងចម្លើយត្រឹមត្រូវគឺកាលណាវត្ថុតែ2អញ្ចឹងគឺយើងអាចប្រើ among ទេបាទគឺយើងប្រើប្រាស់ចម្លើយ B គឺ between the pen is between the book and the file បាទសៀវភៅសំដៅបិចនៅចន្លោះសៀវភៅហើយនឹងឯកសារ Okay number 4 Susan to clean the car at the weekend ចម្លើយ A គឺ hasn't have ចម្លើយ B គឺ doesn't have ចម្លើយ C គឺ doesn't has និងចម្លើយ D គឺ but don't have ទាំងនេះយើងមើលណា Susan គឺស្មើសពនាម she អញ្ចឹងបើយើងយកពាក្យ hasn't have គឺវាអត់ត្រូវទេបើ hasn't ទៅបូកគេថាផ្ទុំទី3បាទបើយើងយក doesn't have បាទគឺជាចម្លើយមួយត្រឹមត្រូវតែម្ដងបាទព្រោះវា doesn't have បាទបើអ្នកនរនេះមើលចម្លើយ C វិញ doesn't has អត់ទេកាលណាយើងមាន doesn't ពីមុខបាទចូលត have នេះត has នេះទៅដូរទៅ have ហើយ don't have នេះគឺអត់ត្រូវទេដោយសារ Susan ស្មើនឹង she អញ្ចឹងយើងប្រើចម្លើយ B ជាចម្លើយត្រឹមត្រូវណាបាទអញ្ចឹង Susan doesn't have to clean the car at the weekend បាទ Susan មិនចាំបាច់បាទ doesn't have to បើថាមិនចាំបាច់សម្អាតឡានឬក៏លាងឡានរបស់នាងទេបាទនៅចុងសប្តាហ៍ Okay number 5 they are all but ready for the party ចឹងមាន A បាទ getting B គឺ going
C គឺ doing និង D គឺ putting ចឹងចម្លើយត្រឹមត្រូវគឺបាទ A they are all ready they are all getting ready for the party បាទពួកគេទាំងអស់គ្នាកំពុងតែរៀបចំខ្លួនទៅចូលរួមពិធីជប់លៀង Okay number 6 what do you think his new record បាទ new record តើយើងយកមួយណាចម្លើយមាន A គឺ off B គឺ from C គឺ on ហើយ D គឺ for ចម្លើយត្រឹមត្រូវគឺ A បាទ think of what do you think of his new record តើអ្នកគិតយ៉ាងម៉េចចំពោះឯកតកម្មថ្មីរបស់គាត់ number 7 are those books បាទចម្លើយ A គឺ your or John's B គឺ yours or John's C គឺ yours or John's D គឺ yours or John's បាទអញ្ចឹងយើងយកចម្លើយត្រឹមត្រូវគឺ B are those books B yours or John's បាទតើសៀវភៅទាំងនោះគឺជារបស់អ្នកឬក៏ជារបស់ John គឺយើងប្រើប្រាស់ your ជាសព្វនាមកម្មសិទ្ធិ Okay number 8 the reason he's late is that he had an accident ចឹង reason ណាបងនេះមើលដល់នេះមកបាទចឹងចម្លើយមាន A គឺ which B គឺ in which C គឺ that ហើយនិង D គឺ why ចឹងកាលណា reason គឺយើងប្រើមួយ let ជា pronoun មួយគឺ why ចម្លើយត្រូវគឺ D the reason why he is late is that ហេតុផលដែលហេតុផលដែលថាគាត់មកយឺននោះហេតុផលដែលគាត់មកយឺននោះ is that គឺថា he had an accident គាត់បានកើតមានគ្រោះថ្នាក់ចរាចរណ៍ Okay number 9 the boy is here ចឹងយើងមើលចម្លើយវាមាន A គឺ whose sick sister B គឺ whose sister sick បាទ C គឺ who his sister sick និង D គឺ whose sister is sick ចឹងចម្លើយត្រឹមត្រូវគឺ D ណាបាទ the boy whose sister is sick is here ក្មេងប្រុសដែលបងប្អូនស្រីរបស់នាងបាទសំដៅដែលបងប្អូនស្រីរបស់គាត់មានជំងឺឬក៏ឈឺនោះ is here នៅទីនេះ number 10 Eric now rides his bike to work instead of បាទមាន by bus ចឹង A គឺ travel B គឺ traveling C គឺ travels ហើយនិង D គឺ to travel ចឹងចម្លើយត្រឹមត្រូវគឺ B traveling បាទតោះនេះសូមចាំថាគេស័ព្ទដែលឈរនៅក្រោយធ្នាក់បាទយើងមិនអាចដាក់វា direct បានទេគឺយើងត្រូវតែបដូរវាទៅ verb ing សិនណាបាទចឹង Eric ឥឡូវនេះបាទជិះកង់របស់គាត់ទៅធ្វើការជំនួសឲ្យការធ្វើដំណើរដោយជិះឡានក្រុងទេអូខេដែរចឹងនេះយើងចូលមកកាន់លំហាត់មួយទៀតគឺលំហាត់ទី11បាទ A crowd in the street បាទចឹងចម្លើយយើងមាន4គឺ A គឺ it's B គឺ there is C គឺ that is និង D គឺ is ចឹងចម្លើយត្រឹមត្រូវគឺ B there is a crowd in the street បាទមានក្រុមមនុស្សបាទដ៏អ៊ូអរបាទនៅតាមផ្លូវបាទមានវងមនុស្សមួយក្រុមឬក៏មួយវងបាទនៅតាមផ្លូវជឿទៅមនុស្សយើងបកថាក្រុមហ្នឹងណាបាទមានបាទមនុស្សមួយក្រុមបាទនៅតាមផ្លូវ Okay number 12 លេខ12 Mr. Brown friends Mr. Brown's friends បាទ interested in your work បាទអញ្ចឹងតោះនេះសូមមើលមកមានចម្លើយ A គឺ are B គឺ have C គឺ has និង D គឺ is អញ្ចឹងយើងមើលសិនណាតោះនេះមិត្តរបស់លោក Brown អញ្ចឹងមិត្តម៉ាអ្នកបាទមិត្តច្រើនមាន S ណាច្រើនអញ្ចឹងមិត្តរបស់លោក Brown អញ្ចឹងស្មើ D អញ្ចឹងបើ D យើងប្រើជាមួយនឹង are នេះណាចម្លើយវាគឺ are Mr. Brown friends are interested in your work បាទមិត្តភ័ក្តិរបស់លោក Brown បាទចាប់អារម្មណ៍ចំពោះការងាររបស់អ្នក Number 13 លេខ13 You must get the bus here
ចម្លើយ A គឺ off B គឺ off C គឺ out out និង D គឺ from ចឹងចម្លើយត្រឹមត្រូវគឺ B គឺ off but you must get off the bus here អ្នកត្រូវតែចុះពីលើឡានក្រុងបាទនៅទីនេះ Number 14 លេខ14 Someone offers you a drink នរណាម្នាក់បាទផ្ដល់ជូនភេសជ្ជៈមួយកែវដល់អ្នក You don't want it អ្នកមិនត្រូវការវាទេ What do you say តើអ្នកនិយាយថាម៉េចស្មើអីបាទមាន A គឺ thank you B គឺ no thank you C គឺ please D គឺ no please ចឹងចម្លើយត្រឹមត្រូវគឺ B no thank you ចឹងពេលបងប្អូនអរគ្នាពេលគេផ្ដល់ជូនអ្វីមួយដល់យើងពិសេសគេប្រើពាក្យ would you like បាទចឹងអ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាព្រមទទួលយកសំណើនោះអត់បាទសំណុំពរនោះអត់ណាបាទយើងព្រមទទួលយកយើងទាំងអស់គ្នាវាឆ្លើយពាក្យថាបាទយើងព្រមទទួលយកយើងឆ្លើយ yes please ហើយបើអត់ទេយើងប្រើពាក្យ no thank you អត់ទេអរគុណបាទមួយទៀតមក number 15 លេខ15 He's not the sort of person to trust បាទគាត់មិនមែនជាប្រភេទនៃមនុស្សដែលគួរឲ្យទុកចិត្តទេ He's a bad បាទចម្លើយ A គឺ talker B គឺ snake C គឺ eel D គឺ egg ចឹងចម្លើយត្រឹមត្រូវគឺអ្នកតោះនេះប្រហែលយកនេះហើយមែនទេ talker មែនទេអូខេសូមបញ្ជាក់ណាអត់ទេចម្លើយត្រឹមត្រូវគឺបាទ egg He's a bad egg ពាក្យ bad egg នេះគឺជាបទថាជាមនុស្សដែលមិនស្មោះត្រង់គេហៅថា bad egg បាទគាត់មិនមែនជាប្រភេទនៃមនុស្សដែលត្រូវទុកចិត្តទេ He's a bad egg បាទគាត់គឺជាមនុស្សដែលមិនស្មោះត្រង់ Number 16 Our house have 4 bedrooms ផ្ទះរបស់យើងមានបន្ទប់ដេកចំនួន4 I have the បាទគឺ A most smallest B គឺ more small C គឺ smaller and D គឺ smallest ចឹងតោះនេះឃើញ the ណាចឹងថ្នាក់បណ្ដាច់ណាចឹងចម្លើយត្រឹមត្រូវគឺ D បាទផ្ទះរបស់យើងមានបន្ទប់ដេកចំនួន4 I have the smallest បាទខ្ញុំមានបន្ទប់តូចជាងគេបំផុត Number 17 ណាលេខ17 He speak English very well គាត់និយាយភាសាអង់គ្លេសបានល្អ He's only 12 គាត់ទើបតែមានអាយុ12ឆ្នាំប៉ុណ្ណោះចម្លើយគឺ A បាទ virus ចំណែកឯ B គឺ despite C គឺ in spite of ហើយនឹង D គឺ although ចឹងចម្លើយត្រឹមត្រូវគឺ although D ណា D although He speak English very well គាត់និយាយភាសាអង់គ្លេសបានល្អ although he's only 12ទោះបីជាបាទគាត់ទើបតែមានអាយុ12ឆ្នាំក៏ដោយណា Number 18 Mrs. Lee's son has a car បាទកូនប្រុសរបស់លោកស្រី Lee បាទមានឡានមួយគ្រឿង but he prefers to use ប៉ុន្តែគាត់ចូលចិត្តប្រើចម្លើយ A គឺ his mother B គឺ his mother's និង C គឺ hers D គឺ her បាទចឹងចម្លើយត្រឹមត្រូវគឺ B his mother's តម្លៃរបស់វាគឺ his mother's cars ក៏ប៉ុន្តែបរិបទគេបាននិយាយពី car រួចហើយច្បាស់ហើយគេមិនចាំបាច់ដាក់ car ទេចឹង but he prefers to use his mother's ប៉ុន្តែគាត់បាទចូលចិត្តប្រើប្រាស់ឡានម្ដាយរបស់គាត់ខ្លាំងជាង Okay number 19 This is the first time នេះជាលើកដំបូងហើយ the experiment on plant breeding បាទចឹងចម្លើយយើងមាន A គឺ have done B គឺ do C គឺ would do and D គឺ did ចឹងចម្លើយត្រឹមត្រូវគឺ A have done This is the first time តោះនេះចាំមក This is the first time យើងត្រូវប្រើប្រាស់មួយការ present perfect នេះជាលើកដំបូងហើយដែលខ្ញុំបានធ្វើការពិសោធន៍ have done the experiment បានធ្វើការពិសោធន៍ on plant breeding ទៅលើការបង្កាត់រុក្ខជាតិ
Okay, number 20. Nuri is out. Nuri មិននៅទេ He's a pint of meal. បាទ a pint of meal យើងបត់ថាទៅដោះគោមួយកែវ a pint of meal ពី a pint ហ្នឹងគឺពាក់កណ្ដាលកន្លះលីត្រណាបាទ ចឹង A គឺ for B គឺ gone to C គឺ gone for ហើយ D គឺ went for ចឹងចម្លើយត្រឹមត្រូវគឺបាទចម្លើយត្រឹមត្រូវគឺមួយណាដល់នេះបាទចម្លើយត្រឹមត្រូវគឺ C ណាបាទ He's gone for a pint of meal បាទ notice ចេញទៅក្រៅបាទគាត់ចេញទៅរកបាទទៅដោះគោមួយកែវបាទអរគុណដល់អ្នកណាបាទអរគុណច្រើនដែលបានតាមដានទស្សនាវីដេអូបាទដែលខ្ញុំបានកំពុងតែថតបាទចែករំលែកនេះហើយសម្រាប់បងប្អូនអ្នកគ្នាដែលយល់ឃើញថាអ្វីដែលជាចម្លើយដែលខ្ញុំបានផ្ដល់ជូននេះបាទសូមមានការខុសឆ្គងឬកន្លែងណាមួយដែលអចេតនានោះបាទសូមអធិស្ឋានហើយអាចខមមិនសួរបញ្ជាក់នៅក្នុងបាទខ្ទង់ខមមិនបាទអរគុណច្រើនសម្រាប់វីដេអូនេះខ្ញុំសូមបញ្ចប់ត្រឹមនេះបាទជួបគ្នានៅវីដេអូក្រោយមួយទៀតបាទអរគុណច្រើនបាយបាយ